បងប្អូនអ្នកខ្លះដែលធ្លាប់តែញ៉ាំខសាច់ជ្រូកខត្រីអីឥឡូវមកសាកខម៉ាំម្ដងពីនេះថាបងប្អូនញ៉ាំហើយគឺដឹងតែប្លែកមាត់ជាប់ចិត្តហ្មងចំពោះវិធីធ្វើគឺថាមានអីពិបាកតែបើនិយាយពីរសជាតិវិញនេះគឺថាដឹងតែពិសេសហ្មងចំពោះគ្រឿងផ្សំផ្នែកសាច់ហ្នឹងយើងមានជាត្រីកាយឬក៏ត្រីពោហើយនិងសាច់ជ្រូកបន្ទាប់មកយើងមានជាម៉ាំបាស្កប៊ីចេងទឹកត្រីម្ទេសឆ្អើរចិញ្ច្រាំហើយនិងម្សៅរ៉ូឌីហើយចំពោះបន្លែគឺយើងញ៉ាំដូចបន្លែលក់តែគ្រឿងអញ្ចឹងបងប្អូនជួយសិតបន្លែអីដាក់បន្លែនឹងបានតាមចំណូលចិត្តចំពោះផ្នែកត្រីហ្នឹងគឺខ្ញុំប្រើជាត្រីកាយឬក៏បងប្អូនអាចប្រើជាត្រីពោជំនួសវិញក៏បានដែរយើងធ្វើវាស្អាតហើយយើងកាត់មានជាកង់ខ្លីៗអញ្ចឹងម៉ែហើយចំពោះសាច់ជ្រូកនេះបងប្អូនអាចប្រើជាសាច់ជ្រូក3ជាន់ក៏បានឬក៏សាច់ដូចខ្ញុំអញ្ចឹងក៏បានដែរហើយខាងវាជាប្រទេសមកល្មមដូចយើងឆាអញ្ចឹងបន្ទាប់មកគឺខ្ញុំថែមជាមួយស្បែកជ្រូកបន្តិចដើម្បីវាកាន់តែមានរសជាតិឆ្ងាញ់ហើយឥឡូវផ្នែកសាច់របស់យើងគឺរួចរាល់ហើយយើងចូលមកដល់ការហាន់បន្លែម្ដងនេះគឺជាបន្លែសម្រាប់យើងដាក់នៅក្នុងខម៉ែហើយបន្លែផ្សេងទៀតគឺជាលួសជាដំបូងយើងមកហាន់ជាមួយរំដេងហ្នឹង2កូនដុំតូចជាប្រទេសស្ដាងមកបងប្អូនខ្លះក៏អត់ដាក់ទេចំពោះរំដេងហ្នឹងហើយស្លឹកក្រូចសើហ្នឹងយើងដាក់វា8ស្លឹកយើងបេះតំណងវាចេញមកចំពោះខ្ទឹមសហ្នឹងខ្ញុំដាក់4កំពឹសយើងច្រាំវាល្អិតកាប់ទុកម្ដុំសិនហើយបន្លែដែលអត់បានហ្នឹងគឺត្រប់វែងហ្នឹងឲ្យបងប្អូនចឹងហាន់វាជា3ឆ្នូតចឹងមកបន្ទាប់មកយើងកាត់វាជាកង់ខ្លីហើយពុះវាជា2យកដុំតូចអញ្ចឹងមកហើយសម្រាប់ម្ទេសនេះបងប្អូនដាក់ក៏បានអត់ក៏បានដែរគ្រាន់តែថាយើងដាក់ចឹងទៅវាកាន់តែឆ្ងាញ់ចឹងណាហើយម្ទេសម៉ាឡេហ្នឹងក៏អញ្ចឹងដែរបងប្អូនអាចប្រើជាម្ទេសផ្លោកជំនួសក៏បានដែរហើយទៅផ្នែកម្ទេសហ្នឹងបងប្អូនចង់ដាក់ក៏បានអត់ក៏បានដែរចានេះគឺបន្ទាប់ពីយើងហាន់បន្លែរួចរាល់អស់ហើយយើងមកត្រៀមជាមួយនឹងម្ទេសឆ្អើរច្រាំបន្តិចមកហើយចុងក្រោយអីដែលខ្វះអត់បានហ្នឹងគឺម៉ាំហ្នឹងគឺគេយកសម្រាប់ធ្វើខបងប្អូនមិនមែនម៉ាំល្ហុងអីទេចាឥឡូវយើងមកដាក់ដាំទឹកបន្តិចមកដើម្បីយើងជ្រុំជាមួយនឹងម៉ាំពីព្រោះទឹកហ្នឹងបងប្អូនមកចំណាក់ច្រើនទេព្រោះអីខម៉ាំគេអត់ប្រើទឹកច្រើនទេណាយើងដាំទឹកឲ្យពុះហើយយើងដាក់សាច់ម៉ាំរបស់យើងចូលយើងជ្រុំយកឆ្អឹងវាចេញឲ្យអស់មកហើយយើងទុកតែទឹកវាហ្នឹងលើកដាក់ចុះសិនមកឥឡូវយើងមកដាក់ខ្ទះឬក៏ឆ្នាំងម្ដងទៀតដើម្បីយើងចាប់ផ្ដើមធ្វើខម៉ាំរបស់យើងចាក់ប្រេងឆាទុកឲ្យក្តៅហើយយើងពងខ្ទឹមសឲ្យវាក្រហមល្មមមកណៃបើចាំឲ្យក្រហមពេកទេបន្ទាប់មកយើងចាក់ជាមួយនឹងម្ទេសឆ្អើរច្រាំយើងឆាឲ្យវាឡើងឈ្ងុយបន្តិចយើងដាក់រំដេងស្លឹកក្រូចសើចហើយយើងឆាគ្រឿងទាំងប្រមាណមុខហ្នឹងឲ្យវាឡើងក្លិនជះរាងឈ្ងុយបន្តិចយើងដាក់សាច់ជ្រូកចាគឺយើងដាក់តែសាច់ជ្រូកមុនទេណាបងប្អូនចំពោះផ្នែកត្រីគឺយើងអត់ទាន់ដាក់ទេយើងឆាសាច់ជ្រូកជាមួយនឹងគ្រឿងទាំងប្រមាណមុខហ្នឹងឲ្យឡើងឆ្អិនបន្តិចមកយើងដាក់ស្ករចំពោះស្ករនេះខ្ញុំប្រើជាស្ករក្រហមឬក៏បងប្អូនឲ្យប្រើជាស្ករសក៏បានដែរគ្រាន់តែថាដាក់ស្ករក្រហមមានរាងឈ្ងុយជាងអញ្ចឹងណាបន្ទាប់មកយើងមកដាក់គ្រឿងបន្ទាប់ទៀតមានដូចជាទឹកត្រីម្សៅរ៉ូឌីប៊ីចេងហើយនិងអំបិលតែយើងដាក់បន្តិចបានឲ្យបងប្អូនពួកអីទឹកម៉ាំក៏វាប្រៃដែរបន្ទាប់មកយើងដាក់បន្លែទាំងប្រមាណមុខរបស់យើងនឹងមានដូចជាម្ទេសទាំង3-4មុខនឹងហើយនឹងត្រប់យើងឆាត្រប់ហើយនឹងសាច់របស់យើងនឹងឲ្យចូលជាតិបន្តិចសិនមកយើងចាក់ទឹកចំពោះទឹកនឹងគឺជាទឹកដែលយើងបានជ្រុំជាមួយនឹងម៉ាំមិនមែនទឹកសធម្មតាទេយើងឲ្យច្បល់បន្លែជាមួយនឹងទឹកហើយនឹងគ្រឿងនោះឲ្យរីងចូលជាតិបន្តិចមកយើងបិទគ្របទុកឲ្យវាឆ្អិនសិនយើងទុកតែ3-4នាទីទេមើលទៅទឹកពុះយើងចាប់ផ្ដើមដាក់ត្រីចូលហើយបន្ទាប់មកយើងទុករង្វាស់ប្រហែលជាខ្ទង់7-8នាទីទៅ10នាទីទៀតមកនេះតែខំម៉ាំនឹងចំពោះបន្លែកាន់តែលួយកាន់តែឆ្ងាញ់ប៉ុន្តែធ្វើយ៉ាងណាកុំឲ្យបែកសាច់ត្រីចានេះគឺបន្ទាប់ពីខ្ញុំរង្វាស់ប្រហែលជា7-8នាទីយើងមកភ្លក់មើលហើយថែមថយគ្រឿងប៉ុន្តែឃើញថាល្មមហើយអញ្ចឹងខ្ញុំអត់មានថែមថយគ្រឿងទៀតទេប៉ុណ្ណឹងគឺថាខំម៉ាំរបស់យើងរួចរាល់អាចញ៉ាំបានហើយចំពោះបន្លែដែលយើងយកមកញ៉ាំជាមួយនឹងគឺដូចបន្លែលក់ទឹកគ្រឿងអញ្ចឹងបងប្អូនជួយចិត្តញ៉ាំបន្លែអីក៏ដាក់បន្លែនឹងតាមចំណូលចិត្តហើយចំពោះខំម៉ាំរបស់យើងនឹងញ៉ាំវាតនៅក្តៅបាន